ទី21មេដាយសរសេរមស្រៈអេខស្រៈអាមេខាជាពាក្យសៀមប្រែថាទីស័យភរិយាទី22មេដាយសរសេរមស្រៈអេដស្រៈអាយោជាពាក្យបារាំងថាមេដាយមេដាយគឺជាគ្រឿងអេសរិយាភរណៈមានរូបសន្តានផ្សេងផ្សេងធ្វើដោយលោហៈជាតិឬរតនវត្ថុសម្រាប់រាជការអាណាចក្រគ្រប់ប្រទេសឲ្យជាកិត្តិយសដល់អិសរជន ដល់អ្នកដែលមានគុណបំណាច់ចំពោះផែនដីដល់អ្នកដែលមានចំណេះវិជ្ជាដល់អ្នកដែលមានកេរ្តិ៍ល្អឧទាហរណ៍មេដាយសំរិទ្ធមេដាយមាសបាទខ្ញុំសូមបញ្ជាក់បន្តិចអ្នកខ្លះច្រើននិយាយថាមេដាយមិនមែនមេដាយជាប់នឹងដៃយើងនេះទេហើយខ្លះសរសេរមស្រៈអេដស្រៈអៃសរសេរនោះមិនត្រឹមត្រូវទេ ពាក្យទី22មេនុមជាពាក្យសៀមសៀមថាម៉ែនុមប្រែថាម្ដាយដោះមេនុមគឺស្ត្រីអ្នកទទួលភារៈបំបើដោះកូនតូចជាជំនួសម្ដាយបង្កើតពាក្យទី23ម៉ែត្រជាពាក្យបារាំងថាម៉ែត្រគឺជាឈ្មោះរង្វាស់បារាំងសេសប្រវែង10ដេស៊ីម៉ែត្រ ឬ160ម៉ែត្រឬ120ម៉ែត្រពាក្យទី24ម៉ៃសរសេរមមូសេកតួនស្រៈអៃជាពាក្យសៀមប្រែថាសម្គាល់ប៉ងកំណត់ម៉ៃបានសេចក្តីថាចាប់មន្ទិលឬចាប់ពិផលទៅរកដោយដៅស្មានឧទាហរណ៍ ម៉ៃទៅលើឈ្មោះនេះម៉ៃទៅលើឈ្មោះនោះពាក្យទី25ម៉ៃសៈសរសេរមមូសេកតួនស្រៈអៃសសង្យោគសញ្ញាកឬមមូសេកតួនស្រៈអៃសស្រៈអាកបន្តម៉ៃសៈជាពាក្យសៀមលាវប្រែថាឈ្មោះឈើមួយប្រភេទ ទី26ម៉ោងសរសេរមមូសេកតួនស្រៈអោងើសៀមលាវថាម៉ោងចំណែកបារាំងថាម៉ោងត្រម៉ោងត្រភាសាបារាំងប្រែថានាឡិកាតូចដែលអាចលើកដាក់ចុះឡើងបានម៉ោងគឺឈ្មោះមាត្រារាប់វេលាមួយជុំត្រនិចវែងនៃនាឡិកា គឺវេលា60នាទីបារាំងថា60មីនុតពាក្យទី27ម៉ោងជាងសៀមអានថាងួងឆាងម៉ោងជាងគឺប្រមោយដំរីពាក្យទី27ម៉ូរ៉ាឬម៉ូរ៉ាម៉ូរ៉ាសរសេរមស្រៈអោរ៉ូមូសេកតួនស្រៈអា ជាពាក្យសៀមគឺឈ្មោះថ្មកែវមួយប្រភេទមានសម្បល់ឡាយសម្បល់ឡាយគឺដែលមានពណ៌ឆ្នោតឆ្នោតវែងវែងពាក្យទី29មោសរសេរមស្រៈអៅជាពាក្យចិនចិនអានថាមោប្រែថាសំបកក្រចៅឧទាហរណ៍ទិញមោធ្វើខ្សែចៅ នេះហៅតាមទម្លាប់ដោយស្រុកទេពាក្យទី30ម៉ៅសរសេរមមូសេកតួនស្រៈអៅជាពាក្យសៀមប្រែថាស្រវឹងដែលមានរស់នាំឲ្យស្រវឹងម៉ៅគឺជាពាក្យសម្រាប់និយាយផ្សំនឹងពាក្យមួឧទាហរណ៍មួម៉ៅមួម៉ៅគឺខឹងរញ៉ូរញ៉ាញ់ខឹងដាល់វ៉ាល់មិនស្រាពាក្យទី31ម៉ាំ
សរសេរម៉ូមូសិកតនស្រអាំជាពាក្យយួនប្រែថាផ្អកឧទាហរណ៍ម៉ាំត្រីក្រាញ់ម៉ាំត្រីរ៉ស់ពាក្យទី32ម៉ាំងសុងសរសេរម៉ូមូសិកតនស្រអាំងើសស្រអុកងើម៉ាំងសុងជាពាក្យបារាំងពាក្យបារាំងថាម៉ងសុងសរសេរ M A N C H O N គឺជាចង្គៀងមួយយ៉ាងប្រើប្រេងកាតបំភ្លឺដោយស្បៃដូចសំណាញ់ពាក្យទី33ម្ទេសជាពាក្យហិណ្ឌីប្រែថាឈ្មោះឈើដំណាំមួយប្រភេទដើមតូចតូចទាបទាបផ្លែប្រើជាគ្រឿងហិលពាក្យទី34មរុំសរសេរមជើងរស្រអុមឬមជើងរស្រអុំមរុំជាពាក្យឥណ្ឌាគឺឈ្មោះឈើមួយប្រភេទឧទាហរណ៍ផ្លែមរុំដើមមរុំពាក្យទី35មរិញសរសេរមជើងរស្រអេញោជាពាក្យសៀមសៀមថាមរិញមរិញគឺឈ្មោះរោគមួយពួកមានច្រើនបែបបណ្ដាលឲ្យសាច់ប្រូកជ្រូកជ្រៀកធ្វើឲ្យស្គមច្រើនតែចាប់កើតត្រង់កជារោគរឹងត្អឹងរក្សាឲ្យជាបានដោយកម្រណាស់ឧទាហរណ៍មរិញក្រាប់មរិញបណ្ដាលកូនមរិញទៀមមរិញបែកពាក្យទី36មរះមរះជាពាក្យសៀមសៀមអានថាមរៈពាក្យទី37មសេវឬរុំសេវមសេវសសេមោជើងសស្រអេវោរុំសេវសសេរោស្រអំសស្រអេវោជាពាក្យសៀមសៀមថាឌិនប្រសៀវគឺផង់ផ្ទុះមួយពួកមានច្រើនបែបសម្រាប់ប្រើជាគ្រឿងដុតឲ្យផ្ទុះឬផ្សំក្នុងការបាញ់កំភ្លើងជាដើមពាក្យមសេវនិងរុំសេវនេះគេច្រើនប្រើពាក្យរុំសេវច្រើនជាងឧទាហរណ៍រុំសេវកំភ្លើងបាទយើងចប់ពួកអក្សរមហើយយើងឆ្លងចូលមកពួកអក្សរយោពាក្យទី1យសរសេរយោមុសិកតនជាពាក្យសៀមប្រែថាបំប្រួយសេចក្តីឲ្យខ្លីឧទាហរណ៍យោសេចក្តីនិយាយយោយោគឺនិយាយកាត់ខ្លីខ្លីសេចក្តីយោគឺសេចក្តីសង្ខេបឬសេចក្តីបំប្រួយពាក្យទី2យុសរសេរយោកបន្តជាពាក្យសៀមសៀមអានថាយកយុគឺឈ្មោះថ្មកែវវិសេសមានសាច់រឹងងាត់ខៃច្រើនតែមានសម្បុរសឬខៀវជារបស់មានតម្លៃពួកចិនច្រើនប្រើជាគ្រឿងអលង្ការប្រដាប់ត្រចៀកឬប្រដាប់ដៃឧទាហរណ៍ថ្មយុគកែវយុគកងយុគពាក្យទី3នេះក៏យុគដែរសរសេរដូចគ្នាយោកបន្តជាពាក្យសៀមដែរសៀមអានថាយកប្រែថាលើកយកគឺពាក្យសម្រាប់បង្កប់សេះឲ្យលើកជើងដោយសេចក្តីថាលើកគឺលើកជើងឡើងពាក្យទី4យ៉ងសសេយោមុសិកតនងើជាពាក្យសៀមសៀមថាយ៉ងប្រែថាប្រដាប់សម្រាប់រងភាជនៈរងភាជយ៉ងគឺរងខ្សែត្រោឧទាហរណ៍យ៉ងត្រោពាក្យទី5យងសរសេរយោងើបន្តជាពាក្យសៀមសៀមអានថាយងប្រែថាល្អស្អាតបំប្រងយងគឺស្រលណិលរលោងរលើបឆ្វេងវងច្រើនប្រើផ្សំតែជាមួយពាក្យខ្មៅថ្លា
រលីងដូចជាថាខ្មៅយងខ្មៅស្រលខ្មៅរលើបឬខ្មៅរលោងថ្លាយងថ្លាឆ្វេងថ្លាវងរលីងយងរលីងណលរលីងថេងអស់លោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីខ្ញុំសូមផ្អាកនាទីភាសាបរទេសនៅក្នុងវចនានុក្រមខ្មែរតែត្រឹមនេះសិនសប្ដាហ៍ក្រោយនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតពីខ្ញុំនួនសុកវាងរដ្ឋ Georgia សហរដ្ឋអាមេរិកសូមអរគុណនិងសូមជម្រាបលា សូមជូនរឿងសារាមណីភាគទី40ពេលនោះមានស្រីម្នាក់ដែលពីមុនមកខ្ញុំពុំធ្លាប់យកចិត្តទុកដាក់សោះហើយក៏បែរមករាប់អានខ្ញុំយ៉ាងស្មោះត្រង់បំផុតវាឈ្មោះរឿងវាអត់ចេះរាំរែកអីទេប៉ុន្តែមួយថ្ងៃមួយថ្ងៃឃើញតែដើរត្រែតត្រតពេញវាំងចាំក្រែងលូមាននរណាគេប្រើឲ្យធ្វើអីបន្តិចបន្តួចប៉ុណ្ណោះវាគ្មានបង្គោលទីពឹងនិងគ្មានសង្ឃឹមថាបានក្លាយខ្លួនទៅជាអស់អ្នកអស់នាងអីនឹងគេឡើយរឿងមានចរិតស្លូតបូតមិនចេះលោភលន់ហើយមានមាត់ធំមាំទំនងជាអាយុវាច្រើនជាងខ្ញុំទៅទៀតក៏មិនដឹងពេលហាត់រាំរាល់ព្រឹករឿងតៃមកអង្គុយស្ងៀមស្ងាត់តែម្នាក់ឯងនៅគៀនជញ្ជាំងឆ្ងាយពីទស្សនិកជនដទៃទៀតសម្លឹងមើលខ្ញុំឥតប្រព្រឹត្តភ្នែកឥតរវល់យកចិត្តទុកដាក់នឹងនរណាផ្សេងទៀតទេបន្ទាប់មកវាតែងតែដើររ៉ែរ៉ក្បែរបន្ទប់ខ្ញុំដេកហើយអាសារាក់ទាក់ជាមួយខ្ញុំណាស់ហើយនឹងទិញនំចំណីផ្គាប់គុណកហ៊ុនខ្លាំងណាស់ហើយយើងក៏ចាប់ស្គាល់គ្នាតាំងពីពេលនោះមកវាត្អូញត្អែប្រាប់ខ្ញុំថាវានៅដេកក្នុងថែវជាប់នឹងរបងវត្តប្រកែកនោះពិបាកណាស់វាចង់មកសុំដេកជាមួយខ្ញុំផងខ្ញុំក៏យល់ព្រមឲ្យវាមកនៅដោយសុខចិត្តព្រោះបន្ទប់ខ្ញុំទូលាយគួរសមដែរណាមួយបើបានវាមកគ្រាន់ជាគ្នាជួយកំដរកុំឲ្យស្ងាត់ពេកវាក៏ជញ្ជូនមុងកន្ទែលនិងបង្វេចខោអាវយកមកដាក់ក្នុងបន្ទប់ដែលជាហេតុធ្វើឲ្យអ្នកឯទៀតគេផ្អើលមកមើលគ្រប់គ្នាខ្លះថែមទាំងនិយាយចំអាយចំអន់របៀបផ្ដេសផ្ដាស់ទៀតផងមិនដឹងជាចង្រៃអីខ្ញុំមិនចេះនឹករង្គិសចិត្តព្រោះការទទួលឲ្យរឿងមកនៅជាមួយខ្ញុំហាក់ដូចជាដឹងថាពាក្យចំអាយចំអន់របស់មិត្តភក្តិទាំងនេះពិតជាមានសំអាងទៅលើអ្វីមួយជាក់លាក់ល្ងាចនេះមិនត្រូវវេនខ្ញុំគាល់បំរើលួងនៅឯប្រាសាទបាញ់ចុងទេកហ៊ុនក៏ទៅយកបាយពីផ្ទះមកឲ្យខ្ញុំបរិភោគហើយរឿងក៏ចោះទៅទិញបង្អែមយកមកទុកឲ្យខ្ញុំលាងមាត់ទៀតផងបន្ទាប់មកវាថយទៅអង្គុយត្រង់មាត់ទ្វារបន្ទប់ដូចឆ្កែចាំផ្ទះទុកឲ្យខ្ញុំបរិភោគបាយតែម្នាក់ឯងភ្លើងអកេសនីឆេះឡើងខ្ញុំងើបទៅអង្គុយនៅមាត់បង្អួចអុចបារីមួយជក់ណែកគុណមើលទៅបរិយាកាសខាងក្រៅដែលប្រែជាងងឹតស្លុងក្រោមស្បៃខ្មៅនៃរាត្រីកាលខ្ញុំងុយដេកក៏ពិបាកដេកពីព្រោះទើសទាល់នឹងរឿងណាមួយខ្ញុំធ្លាប់រស់នៅតែម្នាក់ឯងតាំងពីយូរណាស់មកហើយដល់មកដេកនៅជាមួយអ្នកដតេអញ្ចឹងវាដូចជាអប់សុកពេកណាស់ពួកម៉ាដេកនៅក្នុងបន្ទប់ក្បែរខ្ញុំគេនិយាយគ្នារសិបរសៀវហើយឮស្នោជើងច្បាស់ទំនងជាពួកវាដើរតម្រង់មកបន្ទប់ខ្ញុំតែម្ដងខ្ញុំក៏ស្ទុះត្បិតភ្លើងភ្លាមដើម្បីកុំឲ្យវាចូលមករំខានប៉ុន្តែហួសពេលទៅហើយមីសំអាងវាមានមាត់ធំកម្រាំងដូចប្រុសអញ្ចឹងដើរចូលមកធ្វើជាសុំភ្លើងអុចបារីជក់បឺតបង្ហុយផ្សែងទ្រលោមហើយក៏និយាយធ្វើហីថាមានរឿងណាវាអង្គុយនៅធ្វើអីក្នុងមាត់ទ្វារហ្នឹងអញអត់ដឹងទេបងខ្ញុំឆ្លើយតាមនិស័យជាមនុស្សត្រង់
ដើម្បីក៏ឯងមិនហៅវាមកឯងមិនដឹងទេអីឯងមានរឹកពាដូចជាប្រុសហើយឯងធ្វើប្អូនវាមិនសមទេកុំឲ្យអ្នកក្រៅគេដេញណាហើយណាយមើលដោះស្រាយឆាប់ឡើងមើលឲ្យគេដឹងថាអាណាធ្វើបងណាធ្វើប្អូនមើលខ្ញុំអាសាឮស្រីស្រីគេហៅគ្នាថាបងថាប្អូនអញ្ចឹងជាញឹកញាប់ប៉ុន្តែខ្ញុំយល់ន័យពាក្យនេះបានតែពាក្យកណ្ដាលក៏ធ្វើជាភ្លើម្ដងសោះតែម្ដងទៅដើម្បីស្រួលឆ្លិចសួរវាឲ្យអស់សេចក្ដីអេគ្មានអាណាបងគ្មានអាណាប្អូនទេវ៉ៃមិនឯងក៏សួរអញ្ចឹងខ្ញុំឆ្លើយទៅសំអាងវិញសំអាងនិយាយតិចតិចអូឯងមិនដឹងទេថាមានរឿងវាចង់អីទេទេនេះអត់ដឹងទេវ៉ៃវានិយាយប្រាប់គេឯងគ្រប់គ្នាណាឯងចង់ឲ្យអញបង្រៀនណាអើនិយាយតែមើលអញស្បត់ចោះថាអញអត់ដឹងមែនណាខ្ញុំនិយាយទាំងរំជើបរំជួលក្នុងចិត្តក្នុងក្រសែភ្នែកសំអាងខ្ញុំអាចស្មានបាននៅសេចក្តីពិតមួយចំណែកតាំងពីមុនហើយស្ដាប់សេចក្តីពន្យល់របស់វាទៅទៀតប៉ុន្តែខ្ញុំស្ដាប់ពាក្យពន្យល់របស់សំអាងយ៉ាងយកចិត្តទុកដាក់ជាទីបំផុតទោះបើរឿងនេះវាធ្វើឲ្យខ្ញុំអៀនឡើងក្រហមមុខយ៉ាងណាក៏ដោយខ្ញុំដូចជាខឹងបន្តិចចង់ដឹងបន្តិចខ្ញុំមិនចង់ធ្វើជាប្អូនណាទាំងអស់សំអាងវានិយាយរៀបរាប់ប្រាប់ខ្ញុំសពគ្រប់អស់ពេលយ៉ាងយូរហើយវាបញ្ជាក់ថានេះជាការចាំបាច់ដែលគ្មាននរណាអាចជៀសវាងបានឡើយវាបង្កប់ឲ្យខ្ញុំកាត់ក្រចកដៃឆ្វេងរិលអស់រលីងរួចវាលាចេញទៅវិញដោយឆ្លៀតទូមានជាចុងក្រោយបំផុតថាអាអាណិតវាផងហើយវាមកខ្ញុំងើបឈរឡើងបេះដូងលោតដឹបដាក់ដឹបដាក់ស្ទើររយះដើមទ្រូងហើយញ័រជង្គង់ស្ទើរឈរមិននឹងខ្ញុំច្រានទ្វារបិទអុចបារីមួយជក់បង្ហុយដើម្បីបន្លប់ចិត្តកុំឲ្យយប់ញ័រខ្លាំងពេកបើកុំតែមានពន្លឺភ្លើងក្នុងសួនច្បារចាំងចូលមកព្រីលៗតាមបង្អួចម្លេះសំបន្ទប់ខ្ញុំងងឹតចាក់ភ្នែកមិនយល់ទេតោះយើងទៅដេកខ្ញុំនិយាយរបៀបមើងម៉ាត់ដើម្បីឲ្យចំណេញពេលបន្តិចខ្ញុំធ្វើជាឈរផ្អៀងផ្អងលាបទឹកអប់លាបអសៅមកសន្ទុះធំវាឈរចាំខ្ញុំស្ទាក់ស្ទើរមិនព្រមបើកបងចូលសោះតើឲ្យខ្ញុំបើកច្រានវាចូលទៅអែលឿនឡើងមើលខ្ញុំហុចផ្លិតឲ្យវាហើយឡើងទៅដេកដោយរៀបដាក់ជើងវងក្រោមពូកយ៉ាងផ្ចិតផ្ចង់រឿងដេកប្រគៀកតាគៀនបែរខ្នងមករកខ្ញុំខ្ញុំអង្គុយច្រត់ដៃសម្លឹងមើលវាយ៉ាងយកចិត្តទុកដាក់រឿងស្លៀកសំពត់លែងខ្លួនទៅទេមានតែផាហ៊ុំសូត្រពណ៌លឿងមួយប៉ុណ្ណោះខ្ញុំប្រះដេកពីក្រោយខ្នងវាលូកដៃស្ដាំទៅដាក់ពីក្រោមក្បាលវានិងលូកជង្គង់ទៅសោកខ្ទាស់យកស្ថានភាពប្រយុទ្ធវាស្រមុកតិចតិចធ្វើរឹកជាដេកលក់ខ្ញុំថើបវាសើសើត្រង់កញ្ចឹងកវាក៏នៅតែមិនកំរើកខ្ញុំក៏ចាប់ទាញឲ្យវាដេកផ្ងារួចឡើងជិះជាប់ពីលើវាធ្វើរឹកជាភ្ញាក់រអ៊ូតិចតិចថាបងមកអាយធ្វើអីនឹងតទៅនេះគឺជាឆាកស្នេហាភេទដូចគ្នារវាងនាងសារាមណីនិងនាងរឿងនៅក្នុងវាំងស្ដេចខ្មែរដែលភាសាវាំងគេហៅថាស្នេហាកូនជឹងរោឆាកស្នេហាបានបញ្ចប់ទៅសូរសំឡេងចាប៉ីរស័តមកពីឆ្ងាយលីលំនឹងសំឡេងពួកក្មេងស្រីជំទង់នៅក្នុងសួនច្បារ
ដែលស្រែកច្រៀងបន្តតាមភ្លេងពីរោះគួរចាប់ចិត្តអញ្ជើញមន្តស្នេហ៍ចាប់ពីសូមអ្នកបំលៃដំពីពើយកជំនួសបក់នាំក្លិនផ្កាដែលទើបនឹងរីកដោយសារទឹកសន្សើមមកផ្សព្វផ្សាយគុណធពីដាល់ឲ្យក្រអូបឈ្ងុយពេញបន្ទប់ខ្ញុំបងចាប់ចន្លេនក្តិចស្ទូចមាច់ឆាសូមជូនរឿងសារាមណីភាគទី41ចាប់តាំងពីរាត្រីដ៏ឆ្កួតលីលានោះមករឿងរិតតែស្រឡាញ់និងគោរពខ្ញុំថែមឡើងទៀតវាបំរើខ្ញុំយ៉ាងស្មោះត្រង់បំផុតខ្ញុំទៅតាមជំហានក៏វាដើរតាមជាប់ជានិច្ចគឺវាប្រច័ណ្ឌខ្ញុំណាស់ហាក់ដូចជាវានឹងប្រពន្ធខ្ញុំមែនតែនអញ្ចឹងមិនយូរប្រហែលរឿងនេះក៏ល្បីសុះសាយពេញវាំងថែមទាំងលេចឮទៅដល់ម៉ែនិងយាយកែមទៀតផងគាត់ក៏រលះរលាំងធ្វើដំណើរមកវាំងដើម្បីទូនមានខ្ញុំហើយគាត់ប្រពៀនខ្ញុំថាបើខ្ញុំនៅតែធ្វើផ្ដេសផ្ដាសអញ្ចឹងទៀតណាគាត់នឹងយកខ្ញុំទៅផ្ទះវិញឈប់ឲ្យនៅវាំងរហូតឥឡូវខ្ញុំអាចមើលឃើញច្បាស់ថាស្ត្រីនៅក្នុងវាំងសុទ្ធតែលេងល្បែងស្នេហាកូនជឹងនេះទាំងអស់គ្នាកំរមាននរណាជៀសវាងផុតណាស់ពួកអ្នកលេងកូនជឹងនឹងគ្រាន់តែកលេចភ្លាមក៏អាចស្គាល់ភ្លាមពីព្រោះម្នាក់ម្នាក់តែងតែមានរឹកពៀទៅតាមការដែលគេប្រកាន់ធ្វើជាប្រុសឬចុះជាស្រីស្រីណាដែលដើរតួធ្វើជាស្រីមានរឹកពៀទន់ភ្លន់ចេះប្រកបគុណគួកច្របាច់ហើយឯស្រីដែលធ្វើជាប្រុសវិញនោះគឺគេធ្វើរឹកសង្ហាដោយប្រុសមែនតែនអញ្ចឹងគេប្រើអំណាចទៅលើប្រពន្ធគេចង់តែដេកនៅជាមួយប្រពន្ធណាក៏បានដែរមានស្រីមួយចម្ពោះទៀតដែលដើរតួចម្រុះចង់ធ្វើជាស្រីក៏បានជាប្រុសក៏បានហើយម្ចាស់ស្ត្រីស្ថិតនៅក្នុងចម្ពោះនឹងឯងលោកចង់ធ្វើបងឬធ្វើប្អូនស្រេចតែចិត្តលោកនឹកឃើញគឺថាខ្លួនលោកនេះតែម្ដងដែលជាអ្នកផ្ដល់ឧទាហរណ៍អាក្រក់ឲ្យយើងយកតម្រាប់តាមហើយនឹងហើយបានជាពួកអ្នករបាំក្មេងៗដែលនៅហាត់រាំជាមួយលោកឆាប់គ្រប់ការណាស់ដូចយ៉ាងមីប៉ោជាដើមវានៅក្មេងល្ហកសោះហ្នឹងណាហើយស្អាតដូចទេវតាអញ្ចឹងរាល់យប់គេតែងដើរក្រឡឹងមកជិតកន្លែងខ្ញុំដេកដើម្បីបង្ហាញឲ្យឃើញថាវាអាចណេះណោះបានហើយប្រសិនបើខ្ញុំចង់ខ្ញុំអាចហៅប្រពន្ធប្រមាណអ្នកឲ្យមកដេកកំដរក៏បានដែរហាក់ដូចជាខ្ញុំនឹងជានាម៉ឺនធំមានប្រពន្ធច្រើនរាប់មិនអស់អញ្ចឹងរឿងរ៉ាវមិនល្អវាកើតសាយភាយពេញវាំងទាំងមូលស្ដេចស្រីអាយុ12ឆ្នាំក៏ដូចអាយុ40ឆ្នាំអញ្ចឹងដែរអ្នករបាំអ្នកចម្រៀងរហូតដល់ស្នំលួងសុទ្ធតែលេងកូនជឹងទាំងអស់គ្នាពីព្រោះទំនៀមទម្លាប់នេះនាំពីស្រុកសៀមមកដល់វាំងស្ដេចខ្មែរតាំងពីច្រើនឆ្នាំមកហើយពួកកំឡោះកំឡោះនៅក្នុងទីក្រុងដែលបានដឹងចរិយាមារយាទស្រីក្នុងវាំងគេទៀបជ្រាយខ្លាំងណាស់លោកក៏មានការសង្ស័យក្នុងរឿងនេះបន្តិចបន្តួចដែរប៉ុន្តែលោកមិនសូវរវល់រវល់
ោះលោកចាស់ជ្រុលទៅហើយបើនិយាយដល់ខ្លីគឺយើងគ្មានភ័យខ្លាចនរណាមកឆាឆៅទេម្ចាស់ស្ត្រីជាអ្នកឲ្យឧទាហរណ៍ហើយយើងគ្រាន់តែជាអ្នកយកតម្រាប់តាមបំណងប៉ុន្តែមានមិឈួតម្នាក់នោះឈ្មោះច័ន្ទជ្រាបវាធ្វើឲ្យបែកការរឿងនឹងបណ្ដាលឲ្យចលាចលផ្អើលណាផ្អើលណីច័ន្ទជ្រាបនឹងវាជាមនុស្សជាអ្នកបំរើសះភ្នងវាឈួតមែនប៉ុន្តែមិនដែលបង្កើតឲ្យមានគ្រោះថ្នាក់អ្វីជាធំដុំទើបគេចេះតែឲ្យវានៅក្នុងវាំងរហូតមកថ្ងៃមួយវាទៅឃើញតនម្ចាស់ស្ត្រីនិងសំអាងដែលជាអ្នកផ្ដើមគំនិតបង្រៀនខ្ញុំនោះទាំងពីរអ្នកនឹងស្រាតរណុលកោកកំពុងតែអោបរឹតគ្នានៅក្នុងមុងហើយវាក៏នាំយករឿងនឹងទៅរាយរាប់ប្រាប់ក្រុមវាំងនិងអ្នកបំរើគ្រប់គ្នាទទួលពេលនោះលោកមហាមន្ត្រីដើរត្រួតត្រាមើលទីហានយាមល្បាតបន្តលឺមានឈ្កួតនឹងវាកំពុងបរិហាររឿងរ៉ាវហ្នឹងគាត់ក៏ប្រើទីហានឲ្យទៅចាប់យកស្រីហ្នឹងទៅថ្វាយម្ចាស់ស្ត្រីតាមពិតនៅក្នុងចិត្តលោកមហាមន្ត្រីគាត់រីករាយណាស់ដែលឱកាសហុចឲ្យគាត់មានពេលនឹងយករឿងអាក្រក់ទៅទូលួងក្នុងបំណងកាច់ផ្ដួលម្ចាស់ស្ត្រីដើម្បីនៅសល់តែគាត់ម្នាក់ឯងជាធំត្រួតត្រាវាំងទាំងមូលម្ចាស់ស្ត្រីខ្លាចលោកមហាមន្ត្រីនិងប្រពន្ធគាត់ជាងលួងទៅទៀតពីព្រោះសប្ដថ្ងៃនេះគឺអ្នកទាំងពីរនេះហើយដែលមានអំណាចត្រួតត្រាលើអស់ស្រីក្នុងវាំងម្ចាស់ស្ត្រីលោកខឹងនឹងគេប៉ុន្តែធ្វើអ្វីគេមិនកើតក៏បែរជាស្រោចកំហឹងមកលើមនុស្សឈួតប្រើពួកអ្នកបំរើលោកឲ្យវាយធ្វើបាបគ្នាស្ទើរស្លាប់ស្ទើររស់គេវាយធ្វើបាបស្រីអភ័ព្វនៅជាន់ខាងក្រោមបន្ទប់ខ្ញុំពួកស្រីពេជ្ឈឃាតធ្វើទរណកម្មយ៉ាងឃោឃៅឥតមានចិត្តត្រាប្រណីបន្តិចបន្តួចសោះគឺប្រកាសជាគេចង់វាយសម្លាប់គ្នាតែម្ដងលុះវាសន្លប់បាត់ស្មារតីគេនាំគ្នាចេញទៅវិញអស់ទុកចោលស្រីរងគ្រោះឲ្យនៅដេកស្ដុកស្ដឹងម្នាក់ឯងលើក្តារខ្ញុំរងចាំមើលរហូតដល់ថ្ងៃត្រង់មិនឃើញមាននរណាត្រឡប់មកវិញក៏ដួសបាយមួយចានកាន់យកទៅឲ្យវាបរិភោគវាញញឹមទទួលខ្ញុំធ្វើមុខស្លើហើយបរិភោគបាយខ្មោមខ្មោមហាក់ដូចជាគ្មានដឹងរឿងហេតុអ្វីទាំងអស់មកសន្ទុះក្រោយមកម្ចាស់ស្ត្រីត្រឡប់មកវិញឃើញមនុស្សទុះនៅរស់នៅឡើយគាត់ក៏ស្រែកឡូឡាសួរថាណាហ៊ានយកបាយមកឲ្យវាស៊ីហ៎ស្រាប់តែមានមួយនោះវាលបឃើញវាទូលម្ចាស់ស្ត្រីថាខ្ញុំជាអ្នកយកបាយទៅឲ្យអ្នកទុះស៊ីហេយ៉ាមិសរាមនីវាហ៊ានដល់ម្លឹងហ៎ម្ចាស់ស្ត្រីច្រឡោតតោងប៉ុន្តែលោករងងាប់កំហឹងបានដើរចេញទៅវិញធ្វើមុខក្រញ៉ូវពេលនោះបងប្រុសម្ចាស់ស្ត្រីគឺម្ចាស់ដួងមធុរាត្រូវស្លាប់បាត់បង់ជីវិតទាំងវ័យក្មេងរហូតគឺនេះជាការបាត់បង់បង្គោលទីពឹងមួយទៀតសម្រាប់រូបខ្ញុំពីព្រោះម្ចាស់មធុរាតែងស្រឡាញ់រាប់អានខ្ញុំដោយកូនមកកើតរបស់លោកហើយលោកថែមទាំងបានទូនមានម្ចាស់ស្ត្រីជាច្រើនលើកច្រើនគ្រាឲ្យលើកខ្ញុំធ្វើជាតួឯកផងលោកស្លាប់ដោយជំងឺចម្លែកមួយដែលទើបនឹងឆ្លងចូលមកដល់ស្រុកខ្មែរក្នុងពេលថ្មីៗនេះហើយដែលបារាំងហៅថាជំងឺប៉េះលោករេស៊ីដង់បារាំងបង្កប់ឲ្យពេទ្យបារាំងវះកាត់សាកសពពិនិត្យមើលទោះបីម្ចាស់ស្ត្រីតវ៉ាយ៉ាងណាក៏គេពុំព្រមស្ដាប់ពេលនោះម្ចាស់ស្ត្រីនិងបពពួកនាំគ្នាទៅនិយាយបញ្ចុះបញ្ចូលខ្មែរនៅម្ដុំខាងត្បូងវាំងឲ្យលើកគ្នាមកជួយតវ៉ាថែមទៀតខ្ញុំរត់ឡើងទៅលើរានហាលជាមួយមិត្តភ័ក្ដិជាង10នាក់ដើម្បីមើលរេស៊ីដង់បារាំងអញ្ជើញមកសម្រុះសម្រួលបាតុករម្នាក់នោះហៅខ្ញុំឲ្យចូលទៅជិតវាហើយចង្អុលប្រាប់ថាស្ថាបនីហើយមើលមើលបារាំងក្មេងហ៎តែក្មេងលហកប៉ុន្តែខ្ពស់ចង្គ្រងគាត់នឹងអាយុច្រើនណាស់ត្រឹម
8ដល់10ប៉ុណ្ណឹងខ្ញុំអាចមើលទៅខាងក្រោមតាមដៃគេចង្អុលហើយនេះជាលើកទី1ហើយដែលខ្ញុំបានឃើញលោកពេលដែលលោកឈររ៉ៃរ៉នៅមុខប្រាសាទតម្កល់ព្រះខណ្ឌរាជសូមលោកអ្នកស្ដាប់ជ្រាបថាដំណើររឿងតាំងពីដើមរហូតមកដល់ពេលនេះគឺជារឿងដែលសារាមនីនិយាយប្រាប់ប្តីនាងជាជាតិបារាំងឈ្មោះកំឡោះគ្រាន់តែឃើញលោកភ្លាមទ្រូងខ្ញុំប្រែជាញាប់ញ័រខ្លួនប្រានប្រែជាស្លាំងដូចគ្មានឈាមមួយដំណក់នៅក្នុងខ្លួនខ្ញុំក៏ប្រញាប់គេចថយចេញមកក្រៅវិញនិយាយរឿងនេះប្រាប់សំអាងស្រាប់តែវាផ្ទុះសំណើចអើអានឹងហើយតែគេហៅថាប្រភ្នូលហ៎សារាមនីឯងប្រកាសជាបានប្តីបារាំងនឹងហើយពួកគេបានពាក្យនេះនាំគ្នាចំអន់បង្អាប់ខ្ញុំពី3ថ្ងៃបន្ទាប់មកគ្មានអ្នកណានឹកឃើញដល់រឿងនេះតទៅទៀតឡើយសូមជូនរឿងសារាមនីភាគទី42អស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងភាគ42នេះមានពាក្យខ្មែរលាយពាក្យបរទេសមួយម៉ាត់គឺពាក្យសសដងកើយោងតាមវចនានុក្រមសម្តេចជួនណាតកើគឺជាពាក្យយួនដែលមានន័យថាទងដូច្នេះសសដងកើគឺសសដងទងដោយយល់ទៅតាមសម័យកាលនៃសាច់រឿងខ្ញុំសូមអានតាមពាក្យដែលគេធ្លាប់ប្រើមកចុះប៉ុន្តែចាប់ពីពេលនេះតទៅយើងគួរប្រើពាក្យខ្មែររបស់យើងគឺសសដងទងវិញពេលវេលាចេះតែកន្លងទៅមុខឥតអាក់ដោយគ្មានការព្រឹត្តិការអ្វីជាសំខាន់ឡើយរដូវភ្លៀងនៃឆ្នាំវកក៏កន្លងផុតទៅចាប់តាំងពីថ្ងៃមួយកើតខែកដឹកខ្យល់បក់មកពីទិសខាងជើងរហើយត្រសៀកក្រោមផ្ទៃមេឃស្រឡះល្ហល្ហេវទឹកទន្លេធំក៏ចាប់ផ្ដើមហូរត្រឡប់ទៅកាន់សមុទ្រវិញរៀងរាល់ឆ្នាំតែដល់ពេលនេះយើងនាំគ្នាចុះទៅកំពង់ផែដើម្បីប្រារព្ធធ្វើពិធីបុណ្យអុំទូកនិងសំពះព្រះខែពួកអស់អ្នកអស់នាងដើរជាក្រុមតូចតូចមានយាយចាស់ទុំនិងក្រុមវាំងតាមអមជូនដំណើរជាប់ជានិច្ចផ្លូវពីមាត់ទ្វារវាំងទៅកំពង់ផែប្រវែងមួយចំអាមសោះប៉ុន្តែមនុស្សម្នាភាកច្រើនសុទ្ធតែប្រុសប្រុសនាំគ្នាប្រជ្រៀតឈរអមសងខាងផ្លូវដើម្បីមើលស្រីក្នុងវាំងឲ្យឃើញច្បាស់នឹងភ្នែកម្ដងព្រោះម្នាក់ម្នាក់សុទ្ធតែធ្លាប់ឮគេនិយាយថាអញ្ចេះថាអញ្ចោះប៉ុន្តែកម្រមាននរណាបានឃើញណាស់នរណាគេតាក់ទងមានគូសង្សារនៅក្រៅវាំងគេឆ្លៀតឱកាសនេះដើរទៅដើរមកថែមទាំងកាច់រឹកកាច់រៀងដើម្បីតាក់ទាញចិត្តគូសង្សារគេចំណែកស្រីត្រឹមត្រូវដូចយ៉ាននិងខ្ញុំជាដើមយើងមករស់នៅក្នុងវាំងព្រោះស្រឡាញ់ចង់បានកិត្តិយសពុំមែនដើម្បីមកដើរបង្អួតសហាយទេកាលពីរាជលួងសវណ្ណកោតគេយកកំណាត់មកពីបាំងសងខាងផ្លូវតាំងពីទ្វារវាំងរហូតដល់មាត់ទន្លេហើយមានដាក់ទីហានឲ្យឈរយាមទៀតផងប្រុសប្រុសនៅពីក្រោយផ្ទាំងកំណាត់ត្រូវអង្គុយលុតជង្គង់អោនមុខចុះមិនអោយងើបមើលមុខពួកយើងជាដាច់ខាតប៉ុន្តែក្នុងរាជថ្មីនេះប្រុសច្រឡើមឈរដង្ហែលើចិញ្ចើមថ្នល់វាកយគុណមើលយើងឥតកោតញញើតមើលទាល់តែយើងអៀនមិនហ៊ានងើបមុខ
យើងដើរចុះតាមច្រាំងទន្លេដែលទឹកស្រកចុះអស់ច្រើនណាស់ទៅហើយមើលទៅម្ខាងឃើញដំបូលផ្ទះខ្ញុំលិចលឹមលឹមបន្លំនឹងស្លឹករុក្ខជាតិសសរដងកើត្រេតត្រូតហាក់រកលនឹងរលំធ្លាក់ទៅក្នុងទន្លេយើងដើរឆ្លងស្ពានទៅដល់លើទីណាំងផែដែលជាកន្លែងពិសេសគេរក្សាទុកសម្រាប់តែពួកយើងបន្ទប់លួងស្ថិតនៅចំកណ្ដាលផែពីជញ្ជាំងធ្វើពីឈើបេងរលោងស្រិលមានទុកចន្លោះធំល្មមអាចដើរក្រឡឹងជុំវិញបានសាឡុងធំស្ថិតនៅចំពីមុខបន្ទប់បែរមុខទៅទិសខាងកើតឆ្ពោះទៅរកផ្ទៃទន្លេដែលប្រកបទៅដោយទឹករលកបោកបាយឥតឈប់ឈរបនអមទូប្រព្រឹត្តទៅ3ថ្ងៃ3យប់ជាប់គ្នាហើយត្រូវបញ្ចប់ក្នុងថ្ងៃពេញបោខែកដឹកវេលារសៀលនៃថ្ងៃនោះការប្រណាំងទូកងបានតាក់ទាញរាសនៅក្នុងខេត្តជិតខាងរាជធានីឲ្យមកប្រជ្រៀតគ្នាពេញមាត់ទន្លេដើម្បីមើលទស្សនីយភាពប្រចាំឆ្នាំដ៏ត្រកាលនេះពួកបារាំងអង្គុយលើទីណាំងរូបនេះចតក្បែរទីណាំងផែដែលនៅលើនោះមានក្រុមតន្ត្រីប្រគំជាប់រហូតដល់ពេលប្រលប់ធំទើបឈប់ទូកចៅបញ្ចាស់ទឹកកាត់តាមមុខទីណាំងផែឡើងទៅកាន់ទីប្រណាំងមួយសន្ទុះក្រោយមកឃើញត្រឡប់មកវិញម្ដងមួយគូម្ដងមួយគូចៅលឿនស្លាវដោយមនុស្សប្រុសមៀតធំមាំអ្នកខ្លះប្រើច្រវាវែងឈរចៅខ្លះអង្គុយអុំទូកនីមួយនីមួយផ្ទុកមនុស្ស50នាក់ឬច្រើនជាងនេះផងក៏មានបណ្ដាលឲ្យទូកធ្ងន់ពីបស្ទើរនឹងលិចក្បាលទូកងស្ទើរមានមេក្រុមអង្គុយលើនោះលើកដៃលើកជើងជាចង្វាក់និងនៅកណ្ដាលទូកមានថ្លុកម្នាក់លូតចាក់ក្បាច់ក្រម៉ាច់ក្រម៉ើមញាក់មុខញាក់មាត់ដាក់លួងដាក់ពួកនិមឺននិងដាក់ពួកយើងតាមពេលធម្មតាគេមិនអនុញ្ញាតឲ្យនរណាចាក់ថ្លុកធ្វើរឹកច្រឡើមបែបនេះជាមួយលួងជាដាច់ខាតប៉ុន្តែពេលនេះជាពេលបន់ទៀនទើបលួងលើកលែងទោសមិនប្រកែប្រកាន់ខ្ញុំឃើញពុពលអង្គុយទុំលើក្បាលទូកវត្តកោះអណ្ដងចិនកំពុងចាក់ក្បាច់ខ្លាំងដៃសម្បើមណាស់ស្នោច្រវាគោះទឹកលន់លឺសូព្រឹបព្រឹបធ្វើចង្វាក់លាយឡំនិងចម្រៀងស្រែកបន្តហៃអើហៃអើចុងក្រោយគេបងអស់គឺទូកមួយធំដាក់មនុស្សពេញព្រៀបស្រែកហូកញ្ជ្រៀវលន់ខ្ទរមកដល់ច្រាំងចៅទៅមុខឡើងរង្គើទឹកដោយត្រូវភ្ជុះបក់បោកបន្ទាប់មកទូកទាំងអស់តម្រៀបគ្នាបន្តកន្ទុយតាមបណ្ដោយទីណាំងរូបនេះចាំទទួលយកអំណោយលួងដែលនិមឺនវាំងគេនាំយកទៅចែកឲ្យគ្រប់គ្រប់គ្នាទស្សនិកជនបំបីគ្នាវិលទៅកាន់គេហដ្ឋានរៀងរៀងខ្លួនឯពួកបារាំងក៏ត្រឡប់ទៅផ្ទះគេវិញដែរកប៉ាល់លួងដែលចតនៅពីមុខទីណាំងផែនិងកប៉ាល់ជាច្រើនទៀតរបស់ពួកនាមឺនសពមុខមន្ត្រីចាប់អុចប្រទីបជ្វាលាប្រងព្រៀតមានតាក់តែងលំអជារូបផ្សេងផ្សេងរហូតដល់សសរដងកើក៏មានអុចភ្លើងបំភ្លឺតាំងពីក្រោមរហូតដល់ចុងកំពូលកំជ្រួចភ្ញីទៀនផ្ទុះក្ដុងក្ដាំងឬរន្ទាលអស់មួយចំហៀងនេះហើយកប៉ាល់ប្រទីបក៏ចាប់ផ្ដើមធ្វើដំណើរទៅមុខយឺតៗប្រកបដោយភ្លើងតាក់តែងលម្អយ៉ាងត្រកាលកណ្ដាលស្បែងងឹតនៃរាត្រីកាលអ្នកអស់នាងជាច្រើនរូបរួមទាំងខ្ញុំផងយើងនាំគ្នាឆ្លងទៅកាន់ទីណាំងរូបនេះនិងទូកដតីទៀតដែលចតនៅជាប់គ្នាគេចែកផៅចែកកំជ្រួចឲ្យយើងអុចលេងយ៉ាងសប្បាយរីករាយប៉ុន្តែដោយចិត្តដល់ពេលចូលវេនក៏បំរើលួងទៅហើយខ្ញុំក៏ត្រឡប់មកកាន់ទីណាំងផែវិញអង្គុយជជែកគ្នាលេងនៅត្រង់សាឡុងដែលលួង
គង់ទតមើលការប្រណាំងទូកកាលពីថ្ងៃនៅទិសខាងកើតឆ្ងាយឯណោះព្រះច័ន្ទពេញវងនៃខែកដឹករះឡើងមូលក្រឡង់ចោលកំទេចរស្មីស្រទន់ត្រជាក់ពណ៌ប្រាក់ចាំងឆ្លុះលើផ្ទៃទន្លេលួងចេញមកមើលកប៉ាល់លយប្រទីបតែមួយផ្លែតក៏ត្រឡប់ចូលទៅក្នុងបន្ទប់វិញហើយបង្គាប់ឲ្យគេរៀបក្រយាពេលល្ងាចថ្វាយក្រុមភ្លេងពិណពាទ្យចាប់ប្រគំបាត់បើកឆាកហើយស្រីស្រីដែលតែងខ្លួនស្រស់បំប្រងអង្គុយត្រៀបត្រានៅក្នុងសាឡុងធំនោះក៏ស្រែកច្រៀងបទសក្រវាយ៉ាងពីរោះលន់លងលន់លូចកណ្ដាលសភាពស្ងប់ស្ងាត់នៃរាត្រីកាលក្រវាកាយព្រឹកណែណាត់អើយផងឡាវេគូអាគូខ្លួនទេគូក្រលេគូមើលឡាកាយព្រះព្រងព្រៀបមកឆ្ងាយចិត្តមិនរស់ហើយលោកផ្ទុំសោយអភិននៅក្នុងបន្ទប់មានស្រីស្អាតស្អាតចាំបំរើមានសំឡេងទឹកច្រៀងបាត់សក្រវាបំពេផ្សំនឹងទីណាំងផ្ទៀងទៅផ្ទៀងមកតាមចង្វាក់ទឹករលកដោយគេយល់អង្រឹងនោះផងលោកប្រែជាងុកងុយធ្វើភ្នែកមុននេះThank you.